នៅថ្ងៃនេះលោកតាគ្រូបុរាណបាទលោកតាគ្រូបុរាណរៀបចំបណ្ដាប់ដាថ្វាយគ្រូថ្វាយគ្រូដែលមានសទ្ធរដូងមលូដោតច្រោះហ្នឹងហើយហើយមានបាយសីអឺ3ថ្នាក់បាទមានបាយសីនឹង3ថ្នាក់ដែលយើងធ្លាប់រៀនចេះតាមមកតតាមគ្រូតាមឪពុកតាមជីតាមកឥឡូវក្នុងថ្ងៃហ្នឹងលោកតារៀបចំគ្រឿងសក្ការៈថ្វាយគ្រូនៅក្នុងថ្ងៃសិលយើងនេះហើយមានសធមលូដៃនេះមកគូដែរហើយមានសន្លឹកមលូនេះ5បាទហើយលោកតាសូមថតបង្ហាញនឹងចែករំលែកបង្ហាញកូនក្មួយស្រីប្រុសទាំងអស់ដែលនៅទីចិត្តឬជាទីឆ្ងាយក្នុងប្រទេសកម្ពុជាឬជាក្រៅប្រទេសអីដែលយើងមានបែកបាក់ប្តីប្រពន្ធហ្នឹងបែកបាក់ប្តីប្រពន្ធឬជាសង្សារគេហៅថាសង្សារដែលយើងស្រឡាញ់គ្នាបែកបាក់អីហ្នឹងមិនព្រមរៀបការជាមួយគ្នាអីហ្នឹងយើងចង់ឲ្យបានជួបជុំគ្នាលឿននិងបានឆាប់រហ័សនឹងមកជួបលោកតាលោកតានៅបាក់ខែងបាទនៅបាក់ខែងផ្លូវជាតិលេខ6បាទផ្លូវជាតិលេខ6ដែលចេះពីឪពុកហ្នឹងហើយពីបរមបុរាណមកនេះ50ឆ្នាំហ្នឹងហើយ50ឆ្នាំហើយលោកតាក៏មានវ័យចំណាស់អាយុបាទ62ឆ្នាំមកដែរហ្នឹងអាយុ62ឆ្នាំដែរហើយលោកតាសូមបញ្ជាក់ប្រាប់ថាមានលេខទូរស័ព្ទរបស់លោកតានេះលោកតាថតពីដើមរហូតទៅដល់ទីចុងបញ្ចប់ដែលលោកតាទៅបិទទូបិទរែងអឺការថតវីដេអូនេះគឺមាន086 492 475និង097 4392 757តែបើមានបងប្អូនណាប្រឡែងបន្លំឬជាខុសពីលេខហ្នឹងមិនមែនជាលេខរបស់លោកតាទេបាទហើយមិនមែនជាលេខរបស់លោកតាទេគឺលេខរបស់លោកតាមានតែ2ខ្ទង់នេះទេហើយសពដងកន្លងមកមានគេខ្លះគេយកអាសនៈរបស់លោកតាយកទៅបង្ហាញកូនក្មួយស្រីប្រុសទាំងអស់មហាជនដើម្បីនឹងប្រឡែងបន្លំអញ្ចឹងហើយលោកតាធ្វើវីដេអូសាក្រោយនេះប្រាប់ឲ្យកូនក្មួយដឹងបាទដឹងទាំងអស់ហ្នឹងហើយឲ្យដឹងពីបញ្ហានៃការលេខទូរស័ព្ទនិងគ្រឿងអាសនៈបរតាលោកតានៅបាក់ខែងនេះហ្នឹងហើយអញ្ចឹងលោកតាប្រាប់ឲ្យថាលើសពីលេខទូរស័ព្ទពីរខ្សែនេះមិនមែនជារបស់លោកតាទេហ្នឹងហើយគេប្រឡែងបន្លំទេណាហ្នឹងហើយសុំតាក់តងមកលោកតាគឺតាក់តងដោយលេខនេះហ្នឹងហើយតាក់តងលេខនេះទាំងពីរខ្ទង់ហ្នឹងរបស់លោកតាហ្នឹងហើយហើយបើមិនមែនទេអាហ្នឹងមិនលេខហ្នឹងទេគឺលេខគេផ្សេងទេគេបន្លំហើយអញ្ចឹងលោកតាថ្ងៃនេះលោកតាថតនៃបង្ហាញចែករំលែកទៅដល់កូនក្មួយស្រីប្រុសអឺទាំងអស់អូនស្រីប្រុសអូនប្រុសទាំងអស់កូនស្រីកូនប្រុសចៅស្រីចៅប្រុសទាំងអស់ដែលមានបែកបាក់ប្តីប្រពន្ធហ្នឹងមកកន្លែងលោកតាណាមកកន្លែងលោកតាមកលោកតានឹងប្រមូលឲ្យបានជួបជួបជុំគ្នាហ្នឹងហើយមានកំណល់ណាលោកតាមានកំណល់មានធូបមានទៀនមានកម្មាមានចតីក្រហមនិងមានបច្ច័យបាទមានបច្ច័យប៉ុន្តែបច្ច័យมันអាចប្រាប់ឲ្យដឹងមុនទេតន់តែយើងតេសួរឬជាយើងមកដល់កន្លែងហើយលោកតាប្រាប់មានកំណល់សក្ការៈនៃការរៀបបាទហើយអត់ច្រើនទេមិនច្រើនទេណានឹងអាចទទួលយកបានហើយអឺប្រមូលទៅនឹងឆាប់បានជួបជុំគ្នាបើសំប្រកបលឿនរហ័សឆាប់ជួបក្នុងជុំគ្នាតែបើមិនសូវសំប្រកបទេរឿងយឺតយ៉ាវបន្តិចហ្នឹងហើយលោកតាប្រាប់ថាមានយឺតយ៉ាវបន្តិចតែបើសិនជាសំប្រកបលឿនណាស់ណាលឿនការដែលធ្វើនេះគឺលោកតាថតបង្ហាត់បង្ហាញនៃឲ្យកូនក្មួយស្រីប្រុសដឹងទាំងអស់នេះគឺកន្លែងខាបអន្តងបាទខាបអន្តងតើអ្នកចេះច្បាស់បានខាបអន្តងមនុស្សដែលបែកបាក់គ្នានឹងជួបជុំបានបាទទោះបីគាត់ដេកនៅក្នុងមុងក៏អន្តងហៅបានមកដែរព្រលឹងហ្នឹងបាទទាញហៅដើរមកទាំងយប់បាទហ្នឹងហើយទាញបានមកហៅមកទាំងយប់តែម្ដងក៏ក្រៅជើងក៏ក្រៅដីហើយហ្នឹងហើយមនុស្សនោះនឹងយល់សពទៀតហ្នឹងហើយយល់សពយល់សពដើរហើយនេះជារូបបាទមានរូបរូបស្នងខ្លួនបាទរូបស្នងខ្លួនក្នុងខាបអន្តងនីមួយៗមានរូបស្នងខ្លួនមានរូបកមួនមានរូបជាសន្លឹកกระดาษសហ្នឹងហើយហើយលោកតាក៏មានតឡាប់ញីឈ្មោលដែរបាទតឡាប់ក្លឹម7នេះពីដើមមកមិនមែនឥឡូវទេតាំងពីគេឲ្យចែកឲ្យនោះហើយក៏មានកលាប់កាប់ផ្ងាដែរកលាប់កាប់ផ្ងានេះដែលយើងធ្វើ มันអាចប្រាប់បានទេកន្លែងអស់ហ្នឹងណាហ្នឹងហើយសូមអធិស្ឋានខន្តីភ័យទោសហើយលោកតាបង្ហាញនេះឲ្យកូនក្មួយស្រីប្រុសទាំងអស់ចៅស្រីចៅប្រុសបានយល់និងបានជ្រាបហ្នឹងហើយបានយល់បានជ្រាបហើយជួយអឺ like ជួយ share ផងឲ្យបានដឹងទៅដល់នីមួយៗហ្នឹងហើយនេះលោកតាថតរូបលោកតាឲ្យមើលនៅក្នុងចុងវីដេអូបាទចុងវីដេអូនេះជាលោកតាហ្នឹងហើយលោកតាដែលនៅបាក់ខែងនឹងហើយដែលវ័យចំណាស់ដែលយើងចេះតាំងពីបរមប្រាណមកហ្នឹង40 50ឆ្នាំមកហើយហ្នឹងហើយដែលធ្លាប់ប្រមូលឲ្យគេបាទធ្លាប់ប្រមូលហើយក៏មានសែននៅគ្រឿងព្រាយបាទគ្រឿងព្រាយនេះនេះសែននេះសំណែននៃគ្រឿងព្រាយបាទមានបាយសក្រហមមានពងមាន់ហ្នឹងហើយឲ្យសាប់សោយដែលយើងប្រើព្រាយនោះឲ្យទៅទៅយកឈ្មោះអ្នកណាម្នាក់ទាញហៅយកមកឲ្យបានហ្នឹងហើយនេះគឺគ្រឿងព្រាយបាទហើយអឺតែតែងតែគេមករកសពថ្ងៃរាល់ថ្ងៃរាល់ដងហ្នឹងគេតែងតែមករករាល់ថ្ងៃហ្នឹងហើយបាទសូមបញ្ចប់នៅត្រឹមប៉ុណ្ណេះហ្នឹងហើយអរគុណច្រើនហ្នឹងហើយជួយ like ជួយ share ជួយឲ្យមេដៃអីផងហ្នឹងហើយ។